就在爭取中高聲叫喊，視覺劇變的一刻。當此刻一雙手被你緊握，不想知你快要跟他進化，時代要一天天分薄你我未來，難得一起時別要放開，誰願意躋身於複雜裏精彩，只想與你簡單相愛。時代裏太多恐懼，太多悲劇要襲來，難得擁緊時別再放開，無謂再分心於選擇裏，至少這一秒跟前是我。ខ្ញុំសុំទៅផងដែលឲ្យចាំយូរនាងខំតែងខ្លួនដើម្បីខ្ញុំទៅរងចាំជប់សិនថ្ងៃនេះគឺនាងតែងខ្លួនស្អាតត្រូវរកអ្វីមកដាក់ឲ្យសមបន្តិចទៅអ្វីទេនឹកឃើញហើយដូឡានថ្មីសូមអញ្ជើញលោកចុងអ្នកនិស័យឡានដឹកខ្ញុំយកមកនឹងបរិយាកាសទីនេះស័ក្តិសមជាមួយនាងទេគ្រាន់តែផឹកស្រាក៏ត្រូវដូរឡានថ្មីលោកធ្វើបានគ្រប់យ៉ាងដើម្បីតែគោលបំណងសម្ដីនេះស្ដាប់ទៅដូចជាវាយគោបង្អើលម្ចាស់តែតាមពិតគឺសរសើរខ្ញុំមែនទេមិនអញ្ចឹងទេមកផឹកស្រាជាលេសសម្រាប់ការដូរឡានទេនាងប្រើសម្ដីនេះខ្ញុំបែងចែកបណ្ដឹងថានាងប្រកាន់ខ្លួនឬក៏បន្ទាបខ្លួនដោយមិនចាំបាច់ហេតុអីរលើកនិយាយជាមួយលោកខ្ញុំត្រូវបត់បែននិយាយតាមត្រង់ផ្ដល់កិត្តិយសរំជាមួយខ្ញុំបបត់បានទេពីទៅទៀតតែខ្ញុំមានការជប់លៀងចង់ជើញនាងទៅដែរអត់ដែលលោកបានគ្រឿងរាជមែនទេនាងក៏ដឹងរឿងដែរលោកគឺជាមនុស្សល្បីនៅហុងកុងចាប់ផ្សាយក្នុងកាសែតញឹកញាប់មិនប្រទេសផ្នែកទឹកចម្លែកនាងសាយផ្ដល់កិត្តិយសទៅរួមសេចក្តីសុខជាមួយខ្ញុំផងបានទេលើហើយអេជីមិញមិនស្ដាប់ហ៊ីបែរជាស្ដាប់ភ្លេងបារាំងខ្ញុំចង់រៀនរំចង្វាក់បារាំងទៅសុំខ្ចីថាភ្លេងគេមកលោកចង់ឲ្យរៀនមែនទេនាងដឹងទេគាត់ហៅខ្ញុំទៅចូលរួមពិធីអបអរគ្រឿងរាជហើយបើគាត់សុំខ្ញុំឡើងរំហើយខ្ញុំមិនចេះរំច្បាស់ជាអាម៉ាស់មកឮថាចង្វាក់បារាំងពិបាករំណាស់មិនពិបាកជាងហ៊ីទេប៉ុណ្ណឹងមិនលើសពីសមត្ថភាពសិស្សច្បងទី2ទេស្ដាប់លំនាំមិនពិបាកប៉ុន្មានទេហ្វីនាងមករំជាមួយខ្ញុំទេខ្ញុំមិនចេះរំទេឆាប់ឡើងកុំខ្លាចអីចាំខ្ញុំបង្រៀនខ្ញុំធ្លាប់មើលកូនបារាំងតួឯងស្រីគេរំបែបនេះចាប់ដៃខ្ញុំដើរទៅមុខថយក្រោយរួចឲ្យបង្វិលខ្លួន
សុំទោសផងណា សំទៅសំពេលមកផ្លែតសិន ជឿនជឿន យ៉ាងម៉េចប្អូនទី អ្នកបងធំចាំចង្វាក់បានអត់ណា 3ចាំបានតែខ្លាចពេលរំមិនត្រូវនេះកំពុងគិតថាបើរបស់មកបបួលខ្ញុំគួរឡើងរំដែរទេ អ្នកបងខំរៀនឡើងយូរគឺដើម្បីឡើងរំនឹងហើយបងជាប្រពន្ធដើមបងកុំថាខ្ញុំចំអកបងអីទោះបងរំដួលទៅលើដីក៏គ្មានអ្នកណាថាអីដែរ អញ្ចេះចុះខ្ញុំឲ្យនាងរំជំនួស ដល់ពេលចាំគិតទៅ លោកចុង អ្នកបង ហឹម មើលនោះចឹង ហេតុអីគេមកជាមួយឈីសឿន ណែប៉ាកំពុងនឹងជ័យជាមួយលោកចិននិងលោករ៉ូប៊ឺតសាន់ ភ្ញៀវសុទ្ធតែជាអ្នកមានមុខមាត់លោកចង់ត្រូវតែស្វាគមន៍ស្រាប់ហើយ អ្នកប្រុសចុង អរគុណត្រេកអរណាស់ដែលប៉ាអញ្ជើញនាងមក នេះជាអ្វីទេជូរដល់ហើយ នេះគេហៅថា champagne ពេលមានពិធីជប់លៀងបារាំងតែងតែប្រើស្រាបែបនេះកំគិតថាជាទឹកផ្លែឈើប្រចាំស្វឹង អបអរផងលោកពូ Lester ផឹកតាមសប្បាយចុកកុំក្រែងចិត្តអីណាអូខេរឿងត្រេកអរបែបនេះមិនផឹកមិនបានទៅលោកតុងលោកត្រេកតុងអរគុណដែលផ្ដល់កិត្តិយស លោកចុងបានគ្រឿងរាជរបស់ប្រទេសអង់គ្លេសទុកថាជាកិត្តិយសជនជាតិចិនសភាពាណិជ្ជកម្មយើងត្រូវតែមកជួយអបអរជាមួយលោកតុងជាគ្រឿងរាជក្រឹត្យ OBE អើយលើកមុនខ្ញុំមិនយល់ទេថាហេតុអីបានជាលោកចុងខ្វល់ពីរឿងតម្លៃអង្គខ្លាំងម្ល៉េះតាមពិតទៅលោកមានគោលបំណងផ្សេងវាជាកម្រៃដែលគិតទុកនឹងភាពស្ងប់ស្ងាត់ពិតមែនហើយខ្ញុំក៏យល់ស្របដែរលោកចុងលោកម្ចាស់គួនមកហើយ Excuse me សូមជួយតាមសប្បាយចុងហើយពួកយើងជាជនជាតិចិនដូចគ្នាធ្វើឯងកាច់រឹកនិយាយភាសាអង់គ្លេសហួសហេតុពេកហើយ Lester ហេនាងស្រីបំរើក៏មកដែរ កំខ្លាចអីថ្ងៃនេះនាងជាភ្ញៀវរបស់ពួកយើងគេមិនហ៊ានធ្វើបាបនាងទេសង្គមជាន់ខ្ពស់គឺអញ្ចឹងឯងទោះបីជាសត្រូវក៏ត្រូវតែសម្ដែងត្រូវគ្នាដែរ លោកម្ចាស់គួតមកហើយ អបអរសាទរទីបំផុតឈានមុខមួយជំហានទៀតហើយបាននេះថាយើងមើលមនុស្សមិនខុសឡើយ អបអរជំនួសឪពុកឯងណាស់នៅថ្ងៃនេះមានអ្នកធំមកច្រើនណាស់ត្រូវហើយមិនបានជាមិនឃើញជៀនចុះមកនិយាយជាមួយនឹងភ្ញៀវយ៉ាងចឹងសង្ស័យតែងខ្លួនមិនទាន់រួចទេដឹង បន្តិចទៀតមកហើយ យានឯងមិនទៅរួមពិធីពិតមែនណា ខ្ញុំមិនចង់ទៅជួបអ្នកណា បានហើយឈប់យកលេសថាឈឺទៀតទៅទោះជាគ្មានអារម្មណ៍ប៉ុណ្ណាពិធីបែបនេះយ៉ាងណាក៏ត្រូវតែទៅក្នុងនាមមនុស្សតកូលចុងស្វាមីបានគ្រឿងរាជមិនទៅអបអរយ៉ាងម៉េចបាន មានអ្នកបងធំចាំទទួលភ្ញៀវប្អូនទី3ក៏ស្គាល់អ្នកនេះអ្នកនោះច្បាស់ខ្វះតែខ្ញុំម្នាក់វាមិនអីទេ បែបនេះហើយឯងកាន់តែត្រូវទៅព្រោះនេះជាថ្ងៃសំខាន់របស់ជួវ៉ានបើឯងមិនចុះទៅតើភ្ញៀវគេគិតយ៉ាងម៉េចគិតថាឯងត្រូវបោះបង់ហើយតទៅគ្មានអ្នកណាគេក្រែងចិត្តទៀតទេ បោះបង់អីមានដែរពេលនេះយើងមិនបាននៅក្នុងវាំងគ្រប់យ៉ាងវាផ្លាស់ប្ដូរអស់ហើយ ជាប្រធានបទដដែលស្រីច្រើនអ្នកដណ្ដើមយកប្រុសម្នាក់យានកុំគិតថាជួវ៉ានស្រឡាញ់ឯងជាងគេហើយអាចកាច់រឹកបានណាមនុស្សប្រុសមិនចូលចិត្តឲ្យស្រីប្រមាថបើធ្វើឲ្យគេខឹងមែនតែនឯងប្រយ័ត្នបានទៅនៅដំណាក់តិចទៅ តែលើកនេះគេជាអ្នកខុសហេតុអីត្រូវឲ្យខ្ញុំអោនក្បាល ហើយអោនក្បាលប៉ុណ្ណឹងវាទាស់ខុសអីទៅស្វាមីគឺជាទីពឹងរបស់យើងមនុស្សស្រីយើងសំខាន់ត្រូវចេះអត់ទ្រាំរក្សាឋានៈតំណែងខ្លួនឯងទុំ អ្នកស្រីទី2កុំថាខ្ញុំនិយាយច្រើនអី
ថ្ងៃមុនដែលលោកម្ចាស់យកគ្រឿងអលង្ការមកឲ្យរឹងទុកថាគាត់មិនលួងហើយ ណែបើគេយកគ្រឿងអលង្ការមកឲ្យបានន័យថាគេចង់ឲ្យឯងទៅរួមពិធីយើងដឹងថាឯងជាព្រះនាងមិនចេះលួងអ្នកណាតែបើឯងមិនចុះទៅពិតមែនពីអ្នកនោះកាន់តែសប្បាយចិត្តហើយត្រូវទេ ជីមីជួយមើលជើជីនផងណា អូខេ សំពេលមួយផ្លែត សួស្តីអត់ទូផងខ្ញុំចង់សួរថាឲ្យខ្ញុំហៅអ្នកនាងសៃឬក៏អ្នកនាងខាងទៅ ដូចតែគ្នាទេ បាទ មិនថាអ្នកនាងស្លៀកឈុតហីឬអត់ស្អាតដូចតែគ្នា អរគុណហើយ ម៉ាក់ធំមក มันបាច់ក្រាញ់ចិត្តទេតែទទួលភ្ញៀវចាស់ ឡោះ សុំទោសផងចាំខ្ញុំមកនិយាយម្ដងទៀត ឆាប់ទៅទៅ អីយ៉ាហេតុអីអ្នកនាងសៃនៅតែម្នាក់ឯង អ្នកស្រីធំអ្នកស្រីទី3អបអរសាទរ ហើយឆាប្រទេសផ្ដាស់ហើយអញ្ជើញភ្ញៀវមកមិនព្រមជួយមើលសុំទោសដែលទទួលមិនបានល្អតាមពិត កូនម្នាក់នេះពិបាករកប្រពន្ធមកពីគេមិនខ្វល់នឹងអ្នកណា តាមពិតមកពីគេរើសច្រើនពេកបងក៏ដឹងដែរធ្លាប់ណាត់មើលខ្លួនច្រើនដងហើយមនុស្សស្រីក្រៅពីស្អាតហើយវងតកូលក៏ល្អប៉ុន្តែនៅតែគ្មានអ្នកណាត្រូវចិត្តគេម្នាក់សោះ ខ្ញុំសុខចិត្តឲ្យគេរើសច្រើនព្រោះត្រូវមកធ្វើអ្នកស្រីចុងវាត្រូវតែមេឃមីស្លឹកគុជទើបស័ក្តិសមនឹងគ្នាឆេសិនជាមនុស្សល្អណាស់គេមិនដែលមើលមនុស្សលើសម្បកក្រៅឬឋានៈគ្រួសារបើចង់រៀបការតើតាជាស្រីដែលពេញចិត្តគេមិនពាក់ព័ន្ធនឹងវងតកោទេ ពួកយើងខ្លាចគេល្អពេកនឹងហើយដល់ធ្វើឲ្យអ្នកខ្លះមិនចេះប្រមាណខ្លួនប្រាថ្នាចង់ធ្វើអ្នកស្រីសែថី នឹងហើយបានខ្ញុំប្រាប់ថាមនុស្សស្រីកុំដំកើងខ្លួនពេកគិតថាខ្លាំងខ្លាយជាហងបានបើមានខ្ញុំនៅវាមិនងាយស្រួលទេខ្ញុំមិនដែលគិតដូច្នេះទេ លោកបង លោកបង កំពុងនិយាយដល់បងមែនទេ លោកចាំ និយាយរឿងអីមើលទៅទំនងសប្បាយណាស់ ឆានឹងណាអញ្ចឹងអ្នកនាងសៃមកតែមិន take care បែបនាងខ្វះសុជីវធម៌ហើយ យកច្រឡំហើយអ្នកនាងសៃបងគឺជាអ្នកអញ្ជើញមក ហា អេវ៉ាន់អូននិយាយត្រូវបងពិតជាខ្វះសុជីវធម៌ចំពោះអ្នកនាងសៃតើអាចផ្ដល់កិត្តិយសឡើងរំជាមួយខ្ញុំមួយបទបានទេ លោកបងប្រហែលខឹងយើងអ្នកបងកុំគិតច្រើនអី នាងមិនបានរំជាមួយលោកបងប្រហែលជាគិតច្រើនជាង អត់ទេគេជាអ្នកដទៃខ្ញុំមិនខ្វល់ទេឲ្យតែមិនបានរំជាមួយអ្នកបងទី2ទៅបានហើយ ខ្សែកនាងស្អាតណាស់ ថ្ងៃក្រោយខ្ញុំមិនពាក់ខ្សែកទេតែនឹងយកកូនអុកមកជាមួយ ប្រាប់ឲ្យឆាប់មកក៏មិនស្ដាប់ឃើញទេ មិនអីទេ អ្នកស្រីហើយទៅយានតែថាតែនេះទៅយាន ជួយផងលោកម្ចាស់ជួយផង ឆាប់ហៅពេនមក ម៉ាក់ទី
បើយើងជានាងយើងនឹងឆាប់ត្រឡប់ទៅវិញភ្លាមដឹងខ្លះផងថាឋានៈខ្លួនឯងជាស្អីអ្នកផ្សេងជាគ្រួសារតែមួយនាងត្រឹមជាកូនអុកដែលគេជួលមកបញ្ឈឺកូនយើងតែប៉ុណ្ណោះកុំគិតថាខ្លួនឯងសំខាន់ឲ្យសោះហឺភ្ញាក់ហើយឲ្យបងមើលលេងក្តៅខ្លួនណាបងនឹងឲ្យត្រៀមឡានយើងទៅរកពេទ្យម្ដងទៀត ខ្ញុំជាហើយចង់ឲ្យបងនៅជាមួយខ្ញុំ យប់មិញបងអង្គុយនៅទីនេះមិនបានតែគេងទេ បងស្លាប់បែបនេះឲ្យបងទុកចិត្តមិនបានទេបងខ្លាចថាបើអូនដឹងខ្លួនហើយអ្នកដំបងដែលអូនចង់ជួបគឺបង បងនៅខាងនឹងខ្ញុំឬអត់ ឯណាដែលចិត្តខឹងអ្នកជំងឺទៅអូនក៏អញ្ចឹងដែរបើស្រួលខ្លួនមិនក៏មិនប្រាំង សុំទោសផងដែលធ្វើឲ្យជប់លៀងបងអស់សប្បាយ ឃើញអូនមិនស្រួលបងក៏เลยចង់អបអរហើយម្យ៉ាងទៀតបើពិធីនេះគ្មានអូនទេនោះវាក៏គ្មានន័យដែរ ជួវ៉ៃខ្ញុំដឹងថាបងនៅខឹង ត្រឡប់គ្នាទៀតហ្នឹងអូនវិញទេដែលខឹងណាស់បងបានហើយបើអូនស្រួលទេអូនថាប់គេងវិញទៅអូនចង់ដឹងមិនទេថាពេលដែលជួបនឹងជីយើហួយហើយពួកយើងបាននិយាយអីខ្លះ លែងសំខាន់ហើយរឿងសំខាន់បំផុតគឺខ្ញុំបាននៅជាមួយបង បានស្ដាប់ហាមបត់រឹងគេងសម្រាប់ឲ្យបានច្រើនទៅឆាប់បិទភ្នែកទៅ ជីមីប្រាប់ថាកំផឹកច្រើនមិនក៏មិនស្ដាប់ យប់មិញមានភ្ញៀវមកច្រើនខ្ញុំក៏ត្រូវផឹកខ្លះទៅ អាចជាយន្តឆុងតាមមកឲ្យទេ មិនចាំបាច់ទេប្រើកាហ្វេជួយ ត្រូវហើយយប់មិញមានអ្នកណាឃើញទេថាអ្នកនាងសៃទៅវិញពេលណា ពេលដែលខ្ញុំចេញទៅក៏លែងឃើញគេហើយ ពិតមែនហើយលោកបងឈប់ខ្វល់ហើយនៅបន្តទៀតធ្វើអីមិនយល់លោកបងទេអញ្ជើញមកធ្វើអីក៏មិនដឹង គេជាមិត្តរបស់លោកប៉ាអញ្ចឹងគេមកក៏មិនចំណាយដែរ ពិតដែរខ្ញុំមិនគិតអញ្ចឹងទេម្សិលមិញពេលរាំជាមួយលោកបងខ្សែភ្នែកគាត់មើលគេដូចជាមិនធម្មតាទេ ម៉ាទី3កុំគិតច្រើនពេកអី បើសិនអ្នកនាងសៃមិនបានចាប់អារម្មណ៍ប៉ាទេសង្ស័យចាប់អារម្មណ៍បងធំហើយ ជាយេហាមនិយាយលេងបែបនេះ បាទ អរុនសួស្ដីលោកប៉ា សួស្ដីលោកបង អរុនសួស្ដីលោកបង អរុនសួស្ដីអ្នកបងធំ បងអូនទីពីរជាហើយមិនមិនគេងសម្រាប់បន្តិចទៀតប្រយ័ត្នក្រជាណា អរគុណដែលបារម្ភសុំទោសផងដែលធ្វើឲ្យគ្រប់គ្នាអស់សប្បាយ មានលោកបងនៅមើលទល់ភ្លឺទោះជាខ្ញុំមិនស្រួលក៏ត្រូវតែឆាប់ជាដែរ មានមាត់ទុកសម្រាប់ញ៉ាំបាយទៅបានហើយ ត្រូវហើយលោកប៉ាថ្ងៃនេះអ្នកនាងសៃបើកសម្ដែងថ្ងៃដំបូងពួកយើងនាំគ្នាទៅមើលទៅល្អទេ យប់នេះខ្ញុំមានណាត់សំខាន់ខ្ញុំប្រាប់អ្នកនឹងសាយរួចហើយខ្ញុំនឹងផ្ញើផ្កាទៅជំនួស ហើយម៉ាក់ធំចង់ទៅមើលទេ អឺស៊ីទៅមកពីជប៉ុនអ្នកបងយប់នេះខ្ញុំសុំទៅញ៉ាំបាយជាមួយនឹងមេដា ផ្ញើក្តីនឹករលឹកដល់មេដានាងផង អរគុណ ឯងមិនចាំបាច់បបួលអ្នកណាទេព្រោះថ្ងៃខួបកំណើតម៉ាក់ទី2ពួកយើងមើលរួចហើយ សូម្បីតាប៉ាក៏មិនចង់ទៅមើលដែរ អ
ម៉ាទី2ស៊ីរៀនចប់ហើយ មែនហើយប៉ុន្មានថ្ងៃទៀតនឹងមកលេងទីនេះ ម្ដងទៀតហាន់ម្ដងទៀតហាន់ម្ដងទៀត ចាសិស្សច្បងទី ប្អូនទី3ហាត់រាប់ម៉ោងហើយជាជីងឲ្យគេសម្រាប់បន្តិចទៅ សម្រាប់ក៏បាន 2ចា មានដំណឹងល្អមកប្រាប់គ្រប់គ្នា លោកគ្រូ ហេដឹងដែរទេមិនទាន់សម្ដែងផងខាងក្រៅក៏អ៊ូអរបាត់ទៅហើយកៅអីត្រូវកក់ពេញគ្មានសបុតលក់ទៀតនោះទេពិតជាសប្បាយចិត្តមែនទែន ល្អមែនទេ អ្វីដែលសំខាន់នោះគឺមានអ្នកមានមុខមានមាត់ច្រើនណាស់ក្រុមយើងត្រូវតែសម្ដែងឲ្យបានល្អកុំធ្វើឲ្យអាម៉ាស់មុខដាច់ខាតហ្វុងហួងពេលដឹងថាឯងសម្ដែងជាមួយនឹងគុយអ៊ីងហើយនោះមនុស្សក៏នាំគ្នាផ្អើលមកមើលកុំធ្វើឲ្យលោកគ្រូអស់សង្ឃឹមឲ្យសោះណា កុំបារម្ភអីហ្វុងហួងគេដឹងហើយ អញ្ចឹងលេរំខានពួកឯងហើយលោកគ្រូមានការងារត្រូវធ្វើជាច្រើនទៀតខំហាត់ឲ្យបានល្អផងណា ពុកដែរស្រួល ដឹងហើយ បងដូចជាស្រេកទឹកណាស់ប្អូនទី3ជួយទៅឆុងតែបងផង ចាបាន ឈប់សិនជាជីងនាងអង្គុយសម្រាប់សិនមកអង្គុយមក ហ្វេហ្វេយប់នេះជាការសម្ដែងដំបូងនៅហុងកុងយើងផ្លត់ស្និទ្ធមិនបាននោះទេ នាងខំហាត់យ៉ាងនេះចង់សម្ដែងឲ្យគ្រប់គ្នាមើលឬក៏ចង់ឲ្យប្រុសម្នាក់នោះមើលតាំងពីមកពីជប់លេងខ្ញុំដឹងថានាងតានតឹងនិយាយទៅពេលនោះអ្នកស្រីទី2ខ្យល់កលោកចង់ចោលនាងទៅរកគេវាជារឿងធម្មតាតែនាងមិនត្រូវគិតច្រើនទេ ខ្ញុំមិនបានគិតច្រើនទេនាងថារឿងនេះមានផលប៉ះពាល់អីគ្រាន់តែខ្ញុំមិនជឿថាចង់ជួវ៉ាន់មិនបានគិតអ្វីមកលើខ្ញុំប្រហែលដែលមិនចាប់អារម្មណ៍មកលើយើងរឿងអីមកបបួលយើងឡើងរាំខ្ញុំគ្រាន់តែខ្វះឱកាសប៉ុណ្ណោះទើបមិនចង់គិតអ្វីច្រើនខ្ញុំចង់សម្ដែងឲ្យបានល្អក្នុងយប់ដំបូងនេះ ប៉ាមិនបានទៅមើលហ៊ីជាមួយខ្ញុំទេ ប៉ាជូនកូនដល់មុខរោងហៀហើយត្រូវតែធ្វើការងារសំខាន់បន្ត មានអ្វីសំខាន់ជាងខ្ញុំទៀតនោះ គ្មានអ្វីសំខាន់ជាងកូនទេតែបើតួនាទីរបស់យើងត្រូវតែធ្វើ អូខេអ្នកនាងសៃត្រូវមកសម្ដែងដល់ទៅរាប់ឆ្នាំថ្ងៃណាមួយប៉ាច្បាស់ជាទៅមើលជាមួយខ្ញុំបាន មានកូនស្រីល្អបែបនេះឯងចេះមញ៉ៃមញក់ដាក់ប៉ាម៉ាក់ ចូលមក អ្នកនាងសៃអ្នកនាងចង់មកសុំជួប ឆាំចេញគេចូលមក បាត់ អ្នកនាងសៃខ្ញុំមករំខានដែរទេ អត់ទេមកម្នាក់ឯងមែនទេ ប៉ាជូនខ្ញុំមកដល់ខាងមុខតែប្រាប់ថាមានការងារសំខាន់ត្រូវទៅធ្វើទៀតឲ្យមកប្រាប់អ្នកនាងសៃថាសូមឲ្យទទួលបានជោគជ័យ អរគុណហើយផ្ដាំអរគុណលោកចុងផងដែលឲ្យបាច់ផ្កាមក ចាំខ្ញុំប្រាប់ប៉ាឲ្យជិតដល់ម៉ោងសម្ដែងហើយទៅសិនហើយមិនរំខានទេ ជនជាតិជប៉ុនចូលចិត្តផឹកតែបៃតងខ្លាំងណាស់ម៉ាត់ឆាជាតែបៃតង grade A ដ៏ល្អបំផុតក៏ថាបានទឹកដែលឆុងកុំឲ្យពពុះខ្លាំងពេកមិនអញ្ចឹងទេវានឹងចត់កពុលបាត់បង់រសជាតិដើមបងស្រី ទៅជប៉ុនគ្រាន់តែទៅរៀនឆុងតែទេ ខ្ញុំទៅរៀនបន្តដែរខ្ញុំចង់ធ្វើជំនួញ ធ្វើជំនួញត្រូវតែពឹងលើបងថ្លៃហើយ ស៊ីឯងទៅតែមកវិញត្រូវទៅលេងគាត់បន្តិចហើយ ពិតប្រកបណាស់បងថ្លៃបញ្ជូនខ្ញុំទៅរៀនខ្ញុំត្រូវតែអរគុណគាត់មុន ស៊ីម៉ែមានរឿងនិយាយជាមួយបងកូនបន្តិច អញ្ជើញតាមសប្បាយចុះខ្ញុំទៅសិនហើយ អញ្ចឹងខ្ញុំទៅត្រៀមអាហារជូន ណែយានឯងនឹងជួវ៉ានត្រូវគ្នាវិញហើយហ៎ មិនត្រឹមតែជាគ្នាថែមទាំងស្រឡាញ់គ្នាខ្លាំងឡើង បែបនេះយើងធូរចិត្តហើយ
ពេលនេះអឺស៊ីមកវិញហើយយើងត្រូវតែពឹងជួវ៉ានជាច្រើនទៀតទុកថាយល់មុខប្អូនប្រុសណែចាំទុកកុំគិតថាខ្លួនឯងជាពនាងទៀត កុំបារម្ភអីអឺស៊ីជាកៅភ្នែកមេដាហើយក៏ជាប្អូនធွာខ្ញុំយើងជាគ្រួសារតែមួយខ្ញុំត្រូវតែជួយស្រាប់ហើយគាត់មកទទួលខ្ញុំហើយខ្ញុំត្រឡប់ទៅវិញសិនហើយ អឺស៊ីត្រឡប់មកពីជប៉ុនវិញចាស់គំនិតច្រើនណាស់ជាបរោះពេញលេងហើយពេលវេលាដើរលឿនណាស់ ដើរលឿនមិនខានសំខាន់គឺយើងបាននៅជាមួយគ្នា យើងដើរបន្តិចទៀតទៅល្អទី បាន សួស្តីសូមស្វាគមន៍ ខ្ញុំណាត់លោកចុងទៅ កក់តុករួចហើយសូមអញ្ជើញខាងនេះអញ្ជើញសូមអញ្ជើញ អ្នកស្រីទី នៅនាងសៃ 2 មេកាប្រហែលជាច្រឡំហើយសុំទៅផង ជ្រុលជាជួបគ្នាហើយអញ្ជើញសិនមក ចា ចង់ផឹកអ្វីដែរ ខ្ញុំសុំកាហ្វេ អបបាត់ មិនទាន់បានអបអរជាមួយនាងដែលទទួលបានជោគជ័យ អរគុណច្រើន សុំទោសផងខ្ញុំជាមួយលោកបងជាប់ធុរៈទើបមិនបានទៅមើលនាងសម្ដែង កុំគោសំអីចាំតំណែពេលណារីករាយស្វាគមន៍អ្នកស្រីជាមួយលោកចុងគ្រប់ពេល អ្នកស្រីទី2អ្នកនាងសៃលោកចុងជាប់ការងារមិនបានមកឲ្យខ្ញុំមកជម្រាបអ្នកស្រីទាំងពីរណា អរគុណហើយ អញ្ចឹងខ្ញុំទៅវិញសិនហើយ គាត់ជាអ្នកណាត់ដោយខ្លួនឯងតែបែរជាខុសណាស់ គាត់ជាមេធាវីធំពេលវេលាប្រហែលជាមិនជាក់លាក់ បើចង់ធ្វើប្រពន្ធគាត់ត្រូវតែទ្រាំព្រោះគាត់ពិបាកស្មានចិត្តហើយអារម្មណ៍ក៏ប្រែប្រួល ពិបាកស្មានចិត្តក៏ជាមុនស្នេហ៍មួយបែបដែរអ្នកស្រីទី2មិនបានដឹងចិត្តរបស់គាត់ទាំងស្រុងទេអី មនុស្សចូលចិត្តយកឈ្នះអ្វីដែលពិបាកយកកាន់តែចង់បានប្រុសចង់យកប្រពន្ធប៉ុន្មានក៏បានតែមនុស្សស្រីហាមរៀបការខុសមុនការត្រូវសិក្សាឲ្យបានល្អហើយត្រូវស៊ូខ្លួនឯងថាព្រមចែកប្តីជាមួយនឹងស្រីផ្សេងទីបើធ្វើមិនបានដកខ្លួនទៅល្អជាងអ្នកនាងសៃខ្ញុំនិយាយត្រូវទី អ្នកស្រីទី2និយាយមានហេតុផលមិនថាខ្ញុំយកស្រាប់ឬអត់គួរតែត្រូវត្រេះរិះសិន ការប្រើជីវិតជាមួយលោកចុងមិនមែនជារឿងស្រួលទេខ្ញុំមិនចង់កើតបញ្ហាដល់បំផ្លាញទំនាក់ទំនងរបស់ពួកយើង ខ្ញុំជាមួយលោកចុងឡើងរំបានតែកន្លះបត់ទេមិនបានចិត្តដិតគ្នាខ្លាំងហើយដែលគាត់ហៅខ្ញុំមកហុងកុងអ្វីដែលខ្ញុំបារម្ភគឺការសម្ដែងទៅវិញទេមិនចង់ឲ្យលោកចុងខាត់លុយជួលទៅទេ ជាជីងយ៉ាងម៉េចដែរបានជួបលោកចុងទេមិនអីទេចង់និយាយក៏និយាយ មិនគាត់ធ្វើជាមួយខ្ញុំបែបនេះធ្វើមើលតែគ្មានរឿងអីកើតឡើងគាត់ទុកខ្ញុំត្រឹមតែជាកូនអុកអី គាត់និយាយអីជាមួយនាងបានជានាងខឹងយ៉ាងនេះ ខ្ញុំមិនបានជួបគាត់
តែជួបអ្នកស្រីទី2ជំនួសហើយអ្នកស្រីទី2ក៏ប្រាប់ខ្ញុំថាដែលស្វាមីគាត់មករកខ្ញុំយកចិត្តខ្ញុំដើម្បីបញ្ឈឺប្រពន្ធរបស់គាត់ចង់ជួបវ៉ានលោកមិនស្រឡាញ់ខ្ញុំមិនអីទេតែមិនគួរមកបោកប្រាស់ខ្ញុំបែបនេះវីនេះមានមជ្ឈបាយតើតើអ្នកកសែតបានដែរទេខ្ញុំចង់ជួបគេបន្តិចនេះជារបស់ផ្ញើដែលអឺស៊ីទិញមកមានតែបៃតងនិងតែជប៉ុនហើយតាមពិនរសជាតិមិនខុសពីតែចិនប្រហែលទេ អរគុណហើយមិនបាច់គួរសមក៏បាន បងថ្លៃបញ្ជូនខ្ញុំទៅរៀនខ្ញុំត្រូវទៅអរគុណ ហើយប្រយ័ត្នមិនទៅជប៉ុនបានអ្វីមកខ្លះ ក្រៅពីបានចំណេះដឹងខ្ញុំក៏បានភាពរឹងមាំពីពួកគេមកដែរពេលរំជួយផែនដីខ្ញុំស្មានថាតុកចរចារលំអស់តែតាមពិតមិនមែននោះទេពេលនេះក្រុងតូក្យូពោពេញទៅដោយហាងទំនិញនិងអគារពាណិជ្ជកម្មដុះដាលយ៉ាងច្រើនពួកគេពិតជាប្រកែពិតមែន កាលទៅជប៉ុននៅក្មេងនៅឡើយមនុស្សស្មានថាពេលមកវិញខ្លាចជាចាស់ទុំចឹងសោះពិតជាក្រាន់បើមែន ហើយយ៉ានិយាយទៅម្ដាយក៏មិនចង់សរសើរកូនខ្លួនឯងដែរប៉ុន្តែអឺស៊ីប៉កែពិតមែនណារៀនបានបន្ទុល្អមករហូតហើយគេថែមទាំងខិតខំរៀនដើម្បីមកវិញសងគុណបងថ្លៃក្រែងលោកបានជួយធ្វើជំនួញដែលបងថ្លៃបញ្ជូនឲ្យទៅរៀនត្រូវទេ មិនឲ្យបងថ្លៃខ្ញុំរៀនសេដ្ឋកិច្ចមកសង្ឃឹមថានឹងបានប្រើខ្លះ គេទើបតែរៀនចាប់មកឲ្យទៅធ្វើការក្នុងហាងតើបានទី បើចង់រៀនការងារត្រូវចាប់ផ្ដើមពីមូលដ្ឋានគ្រឹះមិនអញ្ចឹងនឹងត្រូវគេចោទថាប្រើខ្សែគ្មានអ្នកណាគេគោរព អ្នកបងធំគិតបានម៉ត់ចានតែប្អូនប្រុសម្នាក់នេះទៅនៅស្រុកក្រៅច្រើនឆ្នាំហើយគេដឹងសមត្ថភាពខ្លួនឯងអ្នកបងមិនបាច់បារម្ភពេកទេ តាមពិតស៊ីឡានក៏និយាយត្រូវដែរតែបើចាប់អារម្មណ៍ផ្នែកចំនួនយើងក៏ជួយបានអញ្ចឹងចុះឲ្យទៅនៅជាមួយនឹងជីមីរៀនការងារពីគេសិនទៅសម្រាប់អញ្ចឹងចុះ មិនឆាប់អរគុណទៅ អរគុណឲ្យបងថ្លៃប៉ាប្រាន់ឌីដបនេះជាដបពិសេសឈ្ងុយជាពិសេស រឿងផឹកមិនឲ្យចាញ់នរណាទេ ព្រោះប៉ាប្រាប់ខ្ញុំថាគិតតែរកលុយតាមម្យ៉ាងជាមនុស្សដែលល្ងងបំផុត ប្រកែសោកឲ្យវិញទៀតមិនហើយមុខរបរវ៉ាន់ហឹងយ៉ាងម៉េចហើយ ល្អជាងប៉ាគិតទុកឆ្ងាយណាស់ យើងស្មានថាឯងនឹងដាក់ខ្លួន មែនហើយខ្ញុំគួរតែដាក់ខ្លួនបន្តិច ស្អែកអឺស៊ីទៅធ្វើការត្រូវបរៀនការងារគេផងអត់មិនអាចធ្វើមកអញ្ចឹង ខ្លាចថាការងារមិនសមជាមួយនឹងគេចប់ពីជប៉ុនមករៀនខ្ពស់ជាងខ្ញុំទៅទៀត ទោះជារៀនខ្ពស់ក៏ដោយតែបទពិសោធន៍សំខាន់ជាងទោះបីជាគេជាមនុស្សឆ្លាតតែបើសិនជាឯងយល់ការងារឧស្សាហ៍ឲ្យមិនរៀនថយអ្នកណាក៏លើឯងមិនបានដែរលើកលែងតែឯងមិនសូវស៊ូ ខ្ញុំប្រកាសជាស៊ូបានចង់ពង្រីកក្រុមហ៊ុនឲ្យធំបានខ្ញុំចាំតែប៉ាអនុញ្ញាតតែប៉ុណ្្នឹងឯង ដែលប៉ាមិនអនុញ្ញាតព្រោះវាមិនទាន់ដល់ពេល និយាយរឿងពេលវេលាប៉ាចាំដល់បានសម្បទានមែនដែរទេ ដែលប៉ាធ្វើការរដ្ឋាភិបាលរហូតមកព្រោះតែសង្ឃឹមថ្ងៃណាមួយនឹងបានសម្បទានពីរដ្ឋមកខ្លះ អូ បើមានរដ្ឋាភិបាលចាំជួយយើងកាន់តែងាយស្រួលទៀតហើយក្រុមហ៊ុននឹងកាន់តែរីកចម្រើនជាងនេះ អូ ដូច្នេះឯងត្រូវធ្វើមិត្តជាមួយនឹងអឺស៊ីបន្តិចទៀតគឺត្រូវពង្រីកក្រុមហ៊ុនយើងនឹងត្រូវការប្រើមនុស្សច្រើនណាស់ ខ្ញុំដឹងហើយ ឯងទើបមកពីជប៉ុនវិញខ្ញុំថាជាដំបងឲ្យរៀនសម្របខ្លួនសិនកុំប្រញាប់អីបន្តិចទៀតនឹងយល់ការហើយខ្ញុំទៅរៀនច្រើនឆ្នាំបើអាសាបន្តិចច្បាស់ជាតាមគេទាន់មានអ្វីចង់សួរទៀតអត់ត្រូវហើយបងថ្លៃមិនសូវចូលក្រុមហ៊ុនទេមែនហើយភាគច្រើនខ្ញុំជាអ្នកមើលខុសត្រូវឯងមានអ្វីអាចមកសួរខ្ញុំបានទីនេះជាក្រុមហ៊ុនមិនមែនផ្ទះទេបើឯងជួបប៉ាខ្ញុំត្រូវហៅគាត់ថាលោកចុងដឹងទេមិនអញ្ចឹងអ្នកផ្សេងនឹងចោទថាប្រើខ្សែចូលមកបើសិនជាអញ្ចឹងពិតមែនខ្ញុំត្រូវហៅឯងថាលោកចុងដែរទេតាមចិត្តចុះ
ចេះផឹកស្រាទេមានពេលទៅផឹកជាមួយគ្នាស្រាខាងក្រៅល្អជាងទីនេះភ្នែកមុតមែនតាមពិតខ្ញុំចង់ប្រាប់ថាស្រាដែលឯងសន្សំទុំសិតតែថ្លៃបើពឹងលើប្រាក់ខែបុគ្គលិកធម្មតាគ្មានលទ្ធភាពនោះទេឯងចង់និយាយពីអីបើយើងនិយាយពីជាតិកំណើតវិញយើងសុទ្ធតែជាក្មេងកព្រាដូចគ្នាប្រើជីវិតដើម្បីលោឆាយស្របគ្នានេះត្រូវការនៅឧបត្ថម្ភដូចជាប៉ាឯងហើយនឹងបងស្រីរបស់ខ្ញុំនៅពីក្រោយទើបយើងមានជីវិតប្រសើរឡើងតើត្រូវដែរទេខ្ញុំមិនដឹងថាឯងនិយាយពីអីទេឯងដឹងយើងជាមនុស្សប្រភេទតែមួយទេមិនចង់ធ្វើកូនអុកឲ្យអ្នកណាចង់មានស្នាដៃចង់មានមុខមាត់ខ្លួនឯងបើនិយាយតាមត្រង់ទៅយើងមិនគួរធ្វើជាសត្រូវគួរតែធ្វើជាមិត្តនឹងគ្នាស៊ូជាមួយគ្នាកុំឲ្យអ្នកណាមើលស្រាលនិយាយត្រង់ល្អធ្វើមិនត្រូវតែស្មោះត្រង់ស្រាប់ហើយខ្ញុំថាយើងអាចធ្វើជាមិត្តនឹងគ្នាបានធ្វើមិនអាចពិបាកបន្តិចហើយតែបើរាប់អានតាមឋានៈខ្ញុំគួរហៅឯងថាពូទើបត្រូវទេមកជុលមកជុល Ê, chín mù xối, ai na thay chuột. Chín mù xối. Là mồm bọn thay chuột hả? Chín mù xối. Chín mù xối chập nhẹ làng máu. Cùng kết thả thơ chứ ai kết thay chuột bán. Tụ anh slap có xem tan thở rốc đi anh đấy. Chín mù xối. Cái đại khuôn mền ta. បងទី5យ៉ាងម៉េចហើយបងពៀនប្រាប់ថាបងមិនស្រួលទៅខ្ញុំមកមើលអាយ៉ាថ្ងៃក្តៅដូចភ្លើង គ្រុនតិចតួចមិនស្លាប់ទេ អើយអាមិនក៏ថាតិចតួចយកទឹកមកដាក់ថ្នាំងក៏ពុះដែរ បងមិនស្រួលខ្លាំងហើយយើងត្រូវពេទ្យតែល្អទេ សៀយោពួកយើងគ្មានលុយថ្លៃពេទ្យទេ កុំរំអីឃើញមិនតិចទៅគឺលែងអីហើយ Ê, chư cả chư tớ ta có mà slap tì ní. Xem khai cái mình là na hiên mà chua tì ní tiết. បងស៊ុយឈឺយ៉ាងនេះហើយចាយក៏ដាក់ទំនាយគាត់បានទេ Men hai, bạn đã tầm ni phim vì slap plate. Dương chứ ba chỉ khai chỉ cầm pul mà nụ hai. អាស៊ុយឆាប់ទៅទាលុយឲ្យយើងភ្លាមទៅ គាត់កំពុងមិនស្រួល អ្នកក្រហាមឈឺឆាប់ចុះទៅទិញថ្នាំឲ្យគេផឹកមួយចានទៅ គាត់ក្តៅខ្លួនណាស់ត្រូវរកពេទ្យបារាំងទៅឆាប់ជាបងសៀសុំវល់ខ្ញុំខ្ចីប្រាក់សិនបានទេ ហើយយ៉ាវាមិនងាយស្លាប់ទេដល់ថ្នាក់យើងឈឺមិនហ៊ានទៅរកពេទ្យផងរឿងអីយើងឲ្យវាខ្ចីប្រាក់កុំសម័យឲ្យសោះ Hìa,ខ្ញុំថាវាឈឺធ្ងន់ហើយយើងឆាប់ចេញទៅប្រយ័ត្នឆ្លង ហើយ បងសៀជួយបងទី5បន្តិចទៅគាត់មិនស្រួលត្រូវទៅរកពេទ្យខ្ញុំសុំវល់បងសៀ អើយអ្នកណាមិនឲ្យវាទៅរកពេទ្យនោះហ៎ចង់ទៅក៏ទៅតែត្រូវតែមានលុយកក់ហើយកុំមករកពីយើងអីពួកយើងមិនបានមកសុំទេគ្រាន់តែសុំខ្ចីខ្ញុំធានាក៏បានពួកយើងមិនបោកនោះទេ Ê, chín mù xí chỉ côn là bong xì. Anh chỉ côn chào viếng mũi đầm nọt tiệt màu thì niêm mạch bàn tớ. ណាបងសៀទុកថាធ្វើបន់ធ្វើទៀនបងទី5ចាំបាច់ត្រូវទៅរកពេទ្យពិតមែនខ្ញុំសុំវ ស៊ីយ៉ ល់ ទៅធ្វើអញ្ចឹងអីនៅសុកមកសាពះយើងធ្វើឈួតស្អីមកក្រោកឡើងមកយើងខ្លាចស្រីបែបនេះខ្លាំងណាស់ស្ដាប់ណាស់កុំថាយើងមិនណែនាំឲ្យសោះទៅទាលុយពីអាលឺឆៃមកទុកថាធ្វើជាថ្លៃពេទ្យឲ្យគេលបងសៀបញ្ជីនេះលបងស៊ុយទៅខ្លួនឯងមិនសង្ឃឹមថាបានផងទម្រាំតែសៀយ៉ បងសៀរក្សាសប្តីផងម៉ាត់ណាត្រូវតែម៉ាត់នឹងហាមបដូរចិត្ត ទីឲ្យបានចាំគិតគ្នាទៀត បង បង ពី សៀ នយើងទៅទៀនលុយឥឡូវនេះទៅតោះ ណែជប់សិនសៀយ៉សុំទោសណាលបងទៅវិញទៅសៀយ៉កន្លែងនេះមិនសមជាមួយនាងទេបើសិនជាលបងស៊ុយដឹងប្រកាសជាខឹង ជ្រុលជាមកហើយបើយើងទៀនលុយបានបងទី5នឹងមានលុយទៅរកពេទ្យមិនអញ្ចឹងខ្ញុំមកទៅវិញទេ អញ្ចឹងខ្ញុំត្រៀមខ្លួនសិន ត្រៀមខ្លួនស្អីទៅ ខ្ញុំចង់ចូលបន្ទប់ទឹកឲ្យតែភ័យខ្ញុំដឹងតែឈឺនោមហើយចាំបន្តិចខ្ញុំមកវិញហើយ
មរុនណា មករកអាលើឆៃ មករលឺឆៃហៅលបងយើងចឹងបាត់ហើយចូលមកនេះអេមនុស្សស្រីតើមករកយើងអី លោកគឺអាលើឆៃយេខ្ញុំមកទានលុយចំនួនលបងសៀ លុយសៀធ្លាក់ខ្លួនដល់ថ្នាក់ឲ្យមនុស្សស្រីមកទាលុយយើងផងហ៎ កុំនិយាយច្រើនអាណាលុយ នាងចំក់នេះប្រហើនមែនតែនវើយចង់បានលុយមែនទេដេកជាមួយយើងមកយប់ទៅយើងនឹងថែមអាស្លឹកក្រហមឲ្យនាង2ស្លឹកថែមទៀតណា សិនលក្រហមស្អីខ្ញុំមិនស្គាល់ កដាស់100នឹងណាហើយអ្នកក្រមិនដែលឃើញទេហើយចាំយើងឲ្យមើលក៏បានដែរ បងទី5ជួយខ្ញុំផងបងទី5លែងខ្ញុំទៅចង់ធ្វើអីបងទី5ជួយផងហើយ ឆាប់ឡើងទៅរត់ទៅ ហើយ រត់ទៅ អាយ៉ាតាមចាប់វាឲ្យបានភ្លាមទៅឲ្យឆាប់ឡើង ស៊ីយ៉ូពូនៅកន្លែងនេះកុំមាត់ណាបងទៅមើលផ្លូវសិនពេលដែលឃើញបងបកដៃចាំចេញមករួចហើយរត់ទៅមិនចាំបាច់ងាកក្រៅនោះទេ ចុះបងកំពុងឈឺផងណា បងឈឺឡើងស្មហើយបងមានវិធីជោគរួចខ្លួន សុំទោសផងខ្ញុំជួយបងមិនបានលោកបាក់បងមកជួយខ្ញុំវិញទេ ជឿល្ងងមែន បងទី5បងក្តៅខ្លួនណាស់បងទី5ជួយផងអ្នកណាក៏បានដែរមកជួយផងមានមនុស្សខ្យល់ក 就在爭取中高聲叫喊，是個劇變的一刻。當此刻一雙手被你緊握，不想知你快要跟他進化，時代要一天天分薄你我未來，難得一起時，別要放開，誰願意躋身於複雜裏精彩。